ថ្ងៃថ្មីប្រវត្តិតួអង្គថ្មីនៅថ្ងៃនេះយើងមកនិយាយអំពី Sephiroth នៅក្នុងខ្សែស្រឡាយ Game Final Fantasy Sephiroth គឺជាកំពូលមេកំណាចឬក៏ Villain ដែលមានឥទ្ធិពលបំផុតក្នុងប្រវត្តិសាស្ត្រ Game ជាពិសេសនៅក្នុង Final Fantasy 7 គាត់គឺជាតួអង្គដែលមានភាពស្មុគស្មាញគួរឲ្យខ្លាចនិងមានមន្តស្នេហ៍ក្នុងពេលតែមួយប្រភពដើមនៃការពិសោធន៍ឬ The Burst Sephiroth មិនមែនកើតមកជាមនុស្សធម្មតាទាំងស្រុងនោះទេគាត់គឺជាលទ្ធផលនៃការពិសោធន៍បែបវិទ្យាសាស្ត្រដ៏ចម្លែករបស់ក្រុមហ៊ុន Shinra Electric Power Company គម្រោង Genos អ្នកវិទ្យាសាស្ត្រឈ្មោះ Professor Hojo បានចាក់កោសិកានៃសត្វចម្លែកមកពីក្រៅភពឬក៏ Alien ឈ្មោះថា Genos ទៅក្នុងគល់របស់ម្ដាយ Sephiroth ដែលម្ដាយរបស់គាត់មានឈ្មោះថា Lucrece Crushen គោលបំណងបង្កើតមនុស្សដែលមានសមត្ថភាពលើសលប់ដើម្បីក្លាយជាអាវុធចុងក្រោយរបស់ Shinra វីរៈបុរសនៃ Soldier មុនពេលក្លាយជាមេកំណាច Sephiroth គឺជាវីរៈបុរសជាតិគាត់គឺជាសមាជិកដ៏ខ្លាំងបំផុតនៃក្រុម Soldier First Class Sephiroth មានឈ្មោះល្បីល្បាញពេញពិភពលោកតាមរយៈការបញ្ចប់សង្គ្រាម Wutai Sephiroth ជាមនុស្សឈាមត្រជាក់ប៉ុន្តែមានវិជ្ជាជីវៈខ្ពស់និងជា idol របស់តួឯក Cloud Strike ចំណុចរបបនឹងការធ្លាក់ក្នុងភាពឈួតលីលាឬ The Nibelheim Incident ក្នុងអំឡុងពេលបំពេញបេសកកម្មនៅក្នុងភូមិ Nibelheim Sephiroth បានរកឃើញឯកសារសម្ងាត់និយាយពីប្រភពដើមរបស់ខ្លួន Sephiroth បានយល់ច្រឡំថាខ្លួនឯងគឺជាពូជពង្សរបស់ Ancient ឬម្ចាស់ដើមនៃផែនដីហើយយល់ថាពួកមនុស្សគឺជាអ្នកក្បត់ដែលដណ្ដើមយកភពផែនដីការសងសឹក Sephiroth បានដុតបំផ្លាញភូមិ Nibelheim ទាំងមូលនិងសម្លាប់មនុស្សគ្រប់គ្នាបន្ទាប់មកក៏បានព្យាយាមទៅយកក្បាលរបស់ម្ដាយ Genos នៅក្នុងរោងចក្រម៉ាស៊ីនក្នុងព្រឹត្តិការណ៍នោះ Sephiroth ត្រូវបាន Cloud Strike វាយទម្លាក់ចូលក្នុងរណ្ដៅ Live Stream ឬថាមពលវិញ្ញាណនៃភពផែនដីដែលធ្វើឲ្យគ្រប់គ្នាគិតថាគាត់ស្លាប់បាត់ទៅហើយផែនការបំផ្លាញភពផែនដីឬ Rebirth Sephiroth មិនបានស្លាប់ទេប៉ុន្តែវិញ្ញាណរបស់គាត់បានធ្វើដំណើរក្នុង Live Stream និងទទួលបានចំណេះដឹងដ៏មហិមាគោលដៅរបស់ Sephiroth ចង់កោះហៅអាចផ្កាយមេឌៀមកបុកភពផែនដីដើម្បីឲ្យថាមពល Live Stream ទាំងអស់ប្រមូលផ្ដុំមកចំកណ្ដាលរបួសរួចគាត់នឹងបឺតស្រូបយកវាដើម្បីក្លាយជាព្រះរឿងពិតដ៏គួរឲ្យតក់ស្លុតសកម្មភាពដែលធ្វើឲ្យអ្នកលេង Game ស្អប់និងចងចាំ Sephiroth បំផុតគឺនៅពេលដែលគាត់បានសម្លាប់តួអង្គ Aerith Gainsborough ដែលជាតួអង្គស្រីដ៏ស្លូតបូតបំផុតនៅក្នុងសាច់រឿង Sephiroth នៅក្នុង Game Final Fantasy 7 Original Remake និង Rebirth គាត់មិនមែនគ្រាន់តែជាមេកំណាចធម្មតាទេគាត់គឺជានិមិត្តរូបនៃភាពភ័យខ្លាចអាវុធរឿងនិទាន Mashamune ដាវរបស់ Sephiroth មានឈ្មោះថា Mashamune វាគឺជាដាវជប៉ុនប្រភេទ Odashi ដែលមានប្រវែងវែងខុសពីធម្មតាប្រហែលចន្លោះពី6ទៅ8 feet សមត្ថភាពទោះបីជាដាវនេះវែងប៉ុន្តែ Sephiroth បានប្រើវាយ៉ាងរហ័សនិងត្រឹមត្រូវបំផុតគាត់អាចកាត់ដែកថែបនិងសូម្បីតែហែកលំហអាកាសបានយ៉ាងងាយអាកំបាំងនៅក្នុងសាច់រឿងមានតែ Sephiroth ម្នាក់គត់ដែលអាចប្រើដាវនេះបានយ៉ាងស្ទាត់ជំនាញដោយសារតែកម្លាំងមហិមារបស់គាត់ទំនាក់ទំនងពាក់ព័ន្ធផ្លូវចិត្តជាមួយ Cloud Strike អ្វីដែលធ្វើឲ្យ Sephiroth ខុសពីមេកំណាចផ្សេងទៀតគឺជាការតាមលងបន្លាចផ្លូវចិត្តទៅលើ Cloud ជាតួអង្គឯក Sephiroth មិនសម្រាប់ Cloud ភ្លាមៗទេប៉ុន្តែគាត់ចូលចិត្តលេងសើចនឹងចិត្តសាស្ត្ររបស់ Cloud ដោយប្រាប់ថា Cloud គ្រាន់តែជាតុក្កតាឬ puppet ដែលបង្កើតមកពីកោសិកា Genos ដូចរូបគាត់ដែរឃ្លាដែលល្បីបំផុតរបស់ Sephiroth គឺ I will never be a memory ខ្ញុំនឹងមិនខ្លាចត្រឹមតែជាការចងចាំនោះទេទម្រង់ចុងក្រោយឬ The One Wing Angel នៅពេលដែលប្រយុទ្ធចុងក្រោយ Sephiroth តែងតែបដូររូបរាងទៅជាទម្រង់ព្រះឬបិសាច Sephiroth រូបរាងដែលមានស្លាបច្រើននិងមានថាមពលដូចជាព្រះ One Wing ស្លាបខ្មៅតែម្ខាងនៅខាងស្ដាំតំណាងឲ្យភាពមិនគ្រប់លក្ខណៈនៃសាសនា Ancient និងការធ្លាក់ចុះពីឋានសួគ៌មកជាបិសាចក្បាច់វាយលុកដ៏គួរឲ្យខ្លាចក្នុងហ្គេម Supernova គឺជាក្បាច់មហាវិនាសកម្មដែលគាត់ហៅអាចផ្កាយមកបំផ្លាញប្រព័ន្ធព្រះអាទិត្យទាំងមូលជាក្បាច់ដែលមាន animation យូរជាងគេក្នុងប្រវត្តិសាស្ត្រ game Octaslash ការវាយដាវ8ដងជាប់គ្នាក្នុងល្បឿនលឿនបំផុតដែលធ្វើឲ្យឈាមឬ HP របស់សត្រូវធ្លាក់ចុះដល់0ភ្លាម Hellgate ក្បាច់ហក់ចុះពីលើអាកាសមកចាក់ដាវទម្លុះដីជាក្បាច់ដែលគាត់បានសម្លាប់ Aerith នេះជាការសង្ខេបខ្លីៗរបស់តួអង្គ Sephiroth នៅក្នុងខ្សែស្រឡាយ game Final Fantasy ហើយយើងនឹងជួបគ្នានៅវីដេអូក្រោយNintendo, please.